ិងប្រទេសឬដែលហៅដោយខ្លីថាអារ៉ាំងជាទីប្រជុំជនតូចមួយតាំងនៅក្នុងដែនថៃជិតព្រំដែនខ្មែរមានផ្លូវដែកនិងផ្លូវថ្មចាប់ពីទីក្រុងនេះទៅបាងកកដោយទីក្រុងឯទៀតដែលនៅទីក្បែរព្រំដែនក្នុងពេលដែលសានត្រានសកម្មមភាពនៅអរញ្ញបានរីកចម្រើនតែដោយរបបរត់គោលមួយមុខតាំងពីសង្គ្រាមរវាងថៃបារាំងនៅឥណ្ឌូចិនបានផ្ទុះឡើងកាលណាអរញ្ញក៏ប្រែក្លាយទៅជាទីសំណាក់ដ៏ភិកច្រើននៃជនពិឯកសន្តានដោយឃើញថាអរញ្ញនៅចិត្តរណសិកក្រមសេនាធិការសៀមបានលើកអង្គការសំខាន់ផ្សេងផ្សេងមកតាំងនៅទីនេះនៅវត្តមួយឆ្ងាយពីផ្សារបន្តិចរិទ្ធការបានកែនយកសាលាធំសម្រាប់និមន្តព្រះសង្ឃឆាន់មករៀបតុបតែងមន្ទីរពេទ្យវេជ្ជកាត់បណ្ដោះអាសន្ននៅថ្ងៃទី16មករាបុគ្គលិកមន្ទីរពេទ្យមានសេចក្តីភ្ញាក់ផ្អើលខុសពីធម្មតាតាំងពីទីភ្លឺមកកណ្ដុងឆ្លងឆ្លើយគ្នាបបាច់សោចសោះបន្ទាប់មកយន្តហោះប្រដិញនិងយន្តហោះចូលលុករវាង50គ្រឿងហើយកាត់ឆ្ពោះទៅសមរភូមិមន្ទីរពេទ្យនេះមានដុកទ័រសាក់5ជាមេហើយដុកទ័រសាក់3 2អ្នកទៀតជាអ្នកជំនួសគិលានុបដ្ឋាយិកា15អ្នកដែលសុទ្ធតែជានារីស្ម័គ្រចិត្តចាំបម្រើការក្រោមបង្កប់ស្រីម្នាក់ជាមេធំក្នុងពពួកមានវីស្លៀកពាក់សទាំងនោះយើងបានជួបឡើងវិញនៅយុវតីម្នាក់ដែលធ្លាប់ស្គាល់មកហើយនាងចាំមនីកាលណានាងឃើញថាម្ដាយនាងបានធូរស្រាលហើយនាងក៏បានសុំការអនុញ្ញាតពីអ្នកដំមានគុណទាំងពីរដើម្បីស្ម័គ្រចិត្តចូលហ្វឹកវើនជាគិលានុបដ្ឋាយិកាព្រោះនាងយល់ថាការថែអ្នករបួសក្នុងពេលមានសង្គ្រាមជាអំពើកុសលផងហើយជាឱកាសបំពេញករណីកិច្ចចំពោះជាតិផងមួយទៀតកាលណាយើងមានការធ្វើយើងតែបំភ្លេចបាននៅកង្វល់និងទុកព្រួយបើមិនបានទាំងអស់ក៏គង់បានភាកខ្លះដែរនាងពុំមានចូលចិត្តឲ្យកើតសង្គ្រាមទេតើធ្វើដូចម្ដេចបានអ្នកគ្រប់គ្រងប្រទេសនេះបាននាំមេត្តាភូមិឲ្យរមៀលចូលក្នុងភ្លុកភ្លងយ៉ាងនេះទៅហើយនាងយល់ថាគប្បីពលរដ្ឋទាំងឡាយបំពេញករណីកិច្ចតែរៀងរៀងខ្លួនក្នុងពេលនាងចូលបម្រើជាតិតាមស្រីភេទចិន្តានាងប្រមាល់ដោយវិតកៈដោយភ័យព្រួយចំពោះទំហំមុខរងវេះនៃជ្រោះកំណាចដែលធ្វើឲ្យនាងឃ្លាតឆ្ងាយពីគូសង្សារដើមដំបូងនាងបានសរសេរសម្បត្តិជូនព័ត៌មានក្បោះក្បាយដល់មិត្តនៅស្រុកខ្មែរតែតាំងពីរាជការទាំងសងខាងចាត់ឲ្យមានក្រុមត្រួតពិនិត្យការណាមកនាងខំទប់ចិត្តសរសេរតែយ៉ាងខ្លីៗហើយតមកទៀតក៏ឈប់សរសេរសោះតែម្ដងមិនមែនថានាងដាច់អាល័យទេនាងស្ងួតស្ងប់គិតមកគូសង្សារកំឡោះគ្មានលោះពេលសោះឡើយក្រោយពេលនាងបានហាត់រៀនខាងព្យាបាលអ្នករបួសនឹងថែជំងឺបាន3ខែមកគឺនៅពេលដែលស្ថានភាពបានចោតចំហាយកាន់តែក្តៅឡើងក្តៅឡើងរាជការក៏ចាត់ឲ្យនាងមកធ្វើការប្រចាំមន្ទីរពេទ្យអរ៉ាញ់មិនបានប្រមាណថ្ងៃចំបាំងក៏ឆេះសន្ធោសន្ធៅបណ្ដាលឲ្យមានរបួសមានស្លាប់
មានអ្នករងទុក្ខគ្រប់យ៉ាងដោយឃើញប្រទេសទាំងពីរដែលត្រូវរួបរួមដោយចំណងភេតរភាពព្រោះមានសាសនាដូចគ្នាមានប្រពៃណីដូចគ្នាមានសិល្បៈនិងវប្បធម៌ដូចគ្នាបែបប្រខាំគ្នាញាក់ញីគ្នាដល់ម្លេះសេចក្តីស្អប់ខ្ពើមសង្គ្រាមដែលតែងមានស្រាប់មកហើយក្នុងចិត្តនាងក៏កាន់តែរីកធំឡើងទៀតស្នេហាថ្លៃថ្លាដែលហារតីនាងបានអបក៏សាប់ទុកបានបិទផ្លូវមិនឲ្យនាងយល់សោះថាហេតុដូចម្តេចបានជាមនុស្សលោកចាំបាច់ត្រូវស៊ីសាច់គ្នាដូចសត្វដេរឆានតែវិសាលភាពនៃធននេះហួសកម្លាំងហួសនិស័យហួសកំណត់របស់នាងដូច្នេះនាងស៊ូត្រាំបំពេញមុខងារជាករណីកិច្ចដែលស្ងៀមស្ងាត់នៅរសៀលថ្ងៃទី16មករាកងរថយន្តពេទ្យបានផ្ទុកអ្នករបួសមកឲ្យមន្ទីរវះកាត់ក្នុងវត្តកងកាត់ក្បាតក្រហមថៃប្រមូលរើសយកពុំថាទាហានរបួសជាតិសៀមឬទាហានពត់ឥណ្ឌូនេស៊ីទេព្រោះទាហានខាងគេចេះតែមានថ្មីដៃជឿទៅមុខដរាគេចាប់បានពួកត្រូវរបួសខាងបារាំងបានយ៉ាងក្រាស់ក្រែរវាង3ម៉ោងមកហើយរថយន្តកាកបាតក្រហមបានជញ្ជូនអ្នករបួសមកប្រគល់ឲ្យមន្ទីរពេទ្យក្នុងវត្តទាំងពេទ្យធំទាំងសហការីនីបានវះកាត់ដាក់ថ្នាំពងរបួសឥតបានឈប់ដៃឡើយតាមធម្មតាមន្ទីរពេទ្យនេះគ្រាន់តែចាត់ការសាសាបណ្ដោះអាសន្នតែប៉ុណ្ណោះព្រោះពុំមានថាបានផនអ្វីមកមុនទេដោយហេតុដូច្នេះហើយបានជារិទ្ធិការសឹកបានចាត់ឲ្យមានខ្សែរថភ្លើងពិសេសមួយសម្រាប់ដឹកអ្នកដំណើររាល់ថ្ងៃទៅថែតាមនៅមន្ទីរពេទ្យធំៗនានាក្រុងបាងកកទៀតតាំងពីថ្ងៃត្រង់មកពេទ្យធ្វើការពុំបានឈប់សម្រាកទេឥឡូវម៉ោង5រសៀលហើយពួកអ្នករបួសក៏ស្បើយចំនួនទៅដែរបុគ្គលិកចាប់ផ្ដើមសង្ឃឹមថាបន្តិចទៀតបានឈប់សម្រាកហើយក្នុងគ្រានោះនាងចន្ទមណីបានរំរបួសឲ្យទាហានម្នាក់រួចក៏ចេញមកយកអាកាសត្រង់មាត់ទ្វារសាលាមួយសន្ទុះក្រោយមករថយន្តខ្វែងជើងក្អែកក្រហមមួយបានឈប់ត្រង់មាត់ចន្ទាគិលានុបដ្ឋាយិកាពីរនាក់ស្ទុះទៅបើកសន្ទះខាងក្រោយហើយនាំគ្នាសែងចុះនៅបរិមម្នាក់ដែលដេកស្ដុកស្ដឹងពំដឹងខ្លួនធ្វើបានអ្នកសន្លប់នោះមានក្បាលរំសងពងមានមុខនឹងអាចសន្តានប្រឡាក់ឈាមជោគនាងគ្រាន់តែចោលភ្នែកមួយភ្លែតក៏ញ័របេះដូងព្រួយរន្ធត់យីមកដូចអីចឹងណោះច្រឡំភ្នែកគេដឹងទាំងថប់ព្រួយអួលផ្សានាងដើរតាមពួកអ្នកសែងអ្នករបួសចូលក្នុងបន្ទប់វះកាត់នាងដឹងថាកាលនោះរាជការខាងឥណ្ឌូចិនបានបញ្ចេញឲ្យទាហានទាំងឡាយពាក់ខ្សែដៃស្ពន់សគ្រប់គ្នាប្រដាប់ដោយកូនបន្ទះមួយដែលមានចាដាក់ឈ្មោះដើម្បីងាយស្គាល់នាមក្នុងឱកាសមានគ្រោះថ្នាក់ជាយថាហេតុដើម្បីឲ្យអស់ពិផលនាងទាញដៃស្ដាំរបស់អ្នករបួសសន្លប់មកមើលឈ្មោះគ្មានសង្ស័យទៀតទេនៅលើបន្ទះស្ពន់ស
មានឆ្លាក់ឈ្មោះបារាំងថាប្រិនបាតូទីឃីវុតលេខប្រចាំខ្លួន 13.339 ញ័រខ្លួនចំប្រាប់នាងខំតុបមិនឲ្យទឹកភ្នែកចូលចូលហើយហោចេញមកដោយថ្នាក់ថ្នមដៃគ្រូពេទ្យសៈ5បានចាប់លីបងសើមកក្បាលដែលគេលានុបដ្ឋាយិកាបានរំជិបបណ្ដោះអាសន្ននៅទីប្រឡូកគ្នាលោកបានពិនិត្យហើយលោកបុត្របានថ្លែងថារបួសនេះសាសាទេព្រោះត្រូវនឹងអំបែងក្របកំភ្លើងដែលជះមកពីចម្ងាយបន្ទាប់មកគ្រូពេទ្យចាប់ដោះអាវហើយកុយគុនមុខរបួសធំមួយត្រង់ឆ្អឹងជំនីទៀតដុកទ័រយកម្រាមសង្កត់ទើបលន់មកថាយីបាក់ឆ្អឹងជំនីអស់ពីរតែមិនដឹងជីប៉ះពាល់ដល់គ្រឿងក្នុងឬដូចម្ដេចខ្លះមុននឹងយកទៅឆ្លោះវិសុទ្ធឆាយកម្មត្រូវចាក់ឈាមបញ្ចូលសិនថាហើយក៏បង្កប់ទៅស្ត្រីមេគិលានុបដ្ឋាយិកាឲ្យយកបំពង់កាំងមកបឺតឈាមអ្នករបួសដើម្បីធ្វើវិភាគមើលដែលជាហេតុឲ្យដឹងថាលោហិតគេចាប់ក្នុងប្រភេទអសរណា15នាទីក្រោយមកនាងព្យាបាលចូលមកជម្រាបលទ្ធផលវិញចាស់លោកឈាមពោះអសរខោទៀនខ្ញុំបានរកសពគ្រប់អស់ហើយឈាមស្រស់ប្រភេទអសរនេះអស់រលីងគ្មានសល់បន្តិចសោះគ្រូពេទ្យក៏នៅស្ងៀមមួយស្របក់ទៅសួរថាពួកគ្នាយើងដែលបានចោះឈ្មោះស្ម័គ្រចិត្តបំរុងឲ្យមានឈាមនោះតើមាននរណាជាពួកអសរខោដែរទេនាងចន្មនីដែលឈោឃ្លាំងដូចភ្លេចប្រលឹងព្រោះសេចក្តីព្រួយបារម្ភមកសង្កត់ណែនក៏ភ្ញាក់ខ្លួនប្រើដោយសំណួរនេះនាងឆ្លើយថាខ្ញុំលោកឈាមខ្ញុំអសរខោដែរលោកត្រូវការប៉ុណាក៏អញ្ជើញយកចុះឲ្យតែបរិសុទ្ធបានផុតពីគ្រោះថ្នាក់ការបបានទទួលឈាមពីនាងដល់កម្រិតអតិបរមាដែលនាងអាចបានធ្វើអំណោយបានរួចហើយអ្នករបួសដែលពីមុនស្លឹកស្លាំងដោយទេស្អែកនោះឥឡូវប្រែសម្បុរហាក់ដូចជាមានជីវភាពឡើងវិញគ្រោះធំដែលនាំឲ្យនាងតក់ស្លុតក៏ចំហត់នេះបានធ្វើឲ្យនាងត្រេកអរមួយយ៉ាងដែរព្រោះនាងបានឱកាសដ៏ប្រសើរយកឈាមនាងទៅជួយត្រួតត្រងដោយផ្ទោះនៅជីវិតបុរសមួយដែលនាងលើកជាកំពូលនៃចិត្តនាងនាងឆ្វេងយល់ដោយព្រឺព្រួយជាបេះដូងទាហានខ្មែរបានយកយល់បូមឈាមក្នុងសរីរាង្គកាយដែលបានឈាមរបស់នាងលាយជាមួយដែរការឆ្លោះវិសុទ្ធក៏បានបង្ហាញឲ្យឃើញថាគ្មានធ្លុះធ្លាយឬប៉ះពាល់ដល់គ្រឿងសំខាន់អ្វីទេតែដែលមុខរបួសនោះធំពេកហើយដែលខាត់បងឈាមក្រាស់ក្រែលផងអ្នករងគ្រោះធ្វើបបានទទួលថែតំយ៉ាងមុតមមនៅតែមិនទាន់ដឹងខ្លួននៅឡើយនៅពេលនោះខ្សែរត់ភ្លើងដែលត្រូវដឹកអ្នករបួសយកទៅថែរក្សានៅមន្ទីរពេទ្យធំនៃក្រុងបាងកកបានទទួលចំណោះពេញក៏ចេញដំណើរផុតទៅហើយដូច្នេះពេទ្យក៏រៀបចំដំណេកដល់សំគួរដល់អ្នករបួសណាដែលទើបមកដល់ក្រោយគេសំណាក់សិនកលតិស័កនេះពេញចិត្តនាងចន្មនីណាព្រោះនាងនឹកថាជាឱកាសនាំឲ្យនាងបានថែតំមិត្តបានយូរពេលទៅទៀត
លុះនាងបានងើបពីអស់កម្លាំងដោយគេបានបឺតឈាមនាងបញ្ចូលឲ្យទៅគូកំសត់របស់នាងហើយនាងក៏មនីមនីសួររកដំណឹងភ្លាមពីអ្នករបួសមិត្តនារីម្នាក់ឈ្មោះសុំចិត្តបានឆ្លើយថាកំប្រួយថ្មីបងចាមនីតែហ៊ាននោះបានឡើងសម្បុរស្រស់វិញហើយឥឡូវគេក៏ចាប់ដឹងខ្លួនបន្តិចផងដែរលោកគ្រូពេទ្យស័ក5បានមានប្រសាសន៍ថាក្រែងតែប្រែប្រួលចម្លែកយ៉ាងណាក៏មិនដឹងបើពុំនោះទេអាចនឹងក្រោកដើរបានក្នុងអំឡុង3អាទិត្យទៅមុខទៀតនាងចាន់មនីទទួលដំណឹងនេះដោយត្រេកអរណាស់នាងញញឹមអរគុណសុំចិត្តដែលសួរនាងបន្ថែមបងប្រហែលធ្លាប់ស្គាល់អ្នករបួសនេះហើយបានហាក់ដូចជាឈឺឆ្អាលដោយមានចិត្តខុសសពដងនាងចាន់មនីតបនឹងសំណួរនេះដោយស្មោះត្រង់ប្អូនអើយកាលដែលខ្ញុំទៅលេងស្រុកខ្មែរខ្ញុំបានជួបបុរសចិត្តជានេះបុរសនេះនាំមកស្រុកតេះជាមួយឪពុកខ្ញុំបន្ទាប់មកនាងចាន់មនីក៏អធិប្បាយរៀបរាប់អំពីអនុស្សាវរីយ៍ប្រទេសកម្ពុជាឲ្យសហជីវនីនាងស្ដាប់សូកោះទ្វារទឹបទឹបឲ្យសំឡេងស្ត្រីហៅរំធើនតែទាំងព្រួយលោកគ្រូពេទ្យលោកគ្រូពេទ្យទៀនបន្តិចក្រោយមកតើបលឺសំឡេងបរោះឆ្លើយមកដោយចាប់ទាំងសក្តីនៅមួយដេកផងអ្នកណាមានការអ្វីខ្ញុំសុំចិត្តនារីឆ្លើយអ្នករបួសខ្មែរឈ្មោះទីគីវុតនោះសន្លប់បាត់ស្មារតីទៀតហើយហើយកម្ដៅខ្លួនឡើងដល់40អង្សាចេញពីបន្ទប់ដំណេកទាំងសឹងមើលពេទ្យស័ក5ក៏ដើរខ្លួនតូតទន់ដោយអត់ងងុយឈ្មោះទៅកាន់សាលាអ្នករបួសខាងក្រៅអាកាសត្រជាក់នៃអាត្រៀតជះស្រេចមកលើរាងកាយធ្វើឲ្យស្វាងងុយបន្តិចគ្រូពេទ្យយកដៃញីភ្នែកហើយដកដង្ហើមស្រូបយកកម្លាំងពីតកាក្រំពន្លឺសន្ធោសន្ធៅនៃកូមឆ្លោះបញ្ចាំងដុកទ័រតាំងឲ្យនាងព្យាបាលចាប់បង្វិលខ្លួនអ្នករបួសយីមុខដំបៅឆ្អឹងជំនីហើមច្រើនជាងមុនហើយកុំខ្ទុះផងតោះត្រូវតែដឹកយកទៅក្រុងថេបភ្លាមទៅបានធ្វើមកដឹកទៅណោះបើរថភ្លើងពេតចេញផុតទៅហើយបើចាំជីរថភ្លើងធម្មតាតែដែលចេញម៉ោង9ព្រឹកនោះដូចជាយូរពេកឈប់មួយសន្ទុះគ្រូពេទ្យក៏អធិប្បាយជូនសហការីស្ដាប់ថែមទៀតប្រដាប់វិទ្យុឆ្លោះយើងតូចពេកចាស់ពេកទៅឆ្លោះមិនបានអត់អន់បណ្ដាលឲ្យមានហេតុយ៉ាងនេះដូចនេះត្រូវគិតដូចម្ដេចបានដល់ទៅក្រុងខេបដោយរស់រាន់ក្នុងពេលនោះចាន់មនីដែលសឹងចិត្តបានទឹកដាស់ហៅមកដែរបានចូលមកដល់ហើយឮសូរសម្ដីខាងក្រោយនេះតើបនាងស្នាសំថាកាលពីម្សិលមិញខុនផោខ្ញុំលោកបានបើករថយន្តមកលេងនឹងខ្ញុំបើខ្ញុំសូមអនុញ្ញាតលោកដឹកអ្នករបួននេះទៅក្រុងថេបដីឡានតខ្លួនបានដែរឬទេមន្ទីរពេទ្យសេណារ៉ានៅវិថីរីទេវីជារោងព្យាបាលមួយប្រកបដោយអាគារមានក្បាច់ក្បូរបែបចន់ចាស់នៅអឺរ៉ុបសំណង់នានាតាំងនៅដាច់ដាច់ពីគ្នាដោយថ្នល់ដៃលៀនស្មៅដោយស្រះឬដោយកសិនបាននាំសេចក្តីស្ងប់ដល់អ្នករបួសទាំងឡាយ
ដែលទទួលថែទាំនៅទីនោះក្នុងអគារមួយត្រង់ជាន់ខាងក្រោមដែលមានក្រេសោសោចំនួន30តម្រៀបជា2ជួរទីឃីវុតដេកសន្លឹងសន្ធ័យសន្លឹងមើលពីដានធ្វើភ្នែកភ្លុះភ្លឹះធ្វើភ្នែកភ្លុះភ្លឹះលើកូនតុកមួយដាក់ចិត្តក្បាលដំណេកបាច់ផ្កាវណ្ដាស្រស់បំប្រក់បង្ហាញឲ្យឃើញថាក្នុងទីក្រុងខ្មាំងដែលខ្លួនរស័ព្ទមកដល់នេះនៅមានជនសប្បុរសដែរដែលតាក់ចិត្តដល់ជីវិតខ្លួនក្រោយពេលពេតបានវេះតម្រីមុខដំបៅបង្ហូរខ្ទុះចេញហើយចាក់ថ្នាំគ្រប់យ៉ាងជីវិតទាហានខ្មៅកំឡោះនេះដែលត្រូវចាប់តែប៉ុនសរសៃសក់ទៅហើយក៏ស្រវាចាប់បានបន្តិចម្ដងបន្តិចម្ដងនៃឫសកាយនៃសង្សារវដ្ត នាងច័ន្ទមណីលោកទេពកុសលព្រមទាំងភរិយានិងប្អូនឯទៀតបានយកចិត្តទុកដាក់មកសួរសុខភាពអ្នករបួសព្រឹកល្ងាចពុំលុះថ្ងៃទេថ្នាំណាដែលពេទ្យគ្មានតែដែលមានលក់នៅផ្សារងងឹតតម្លៃយ៉ាងខ្ពស់នោះលោកទេពកុសលចាត់ឲ្យទិញឥតរញរាទេធ្វើដោយម្ដេចឲ្យតែមិត្តកំឡោះនេះបានរំដោះផុតពីភ័យក្រោយពេលដែលទីឃីវុតចាប់ដឹងខ្លួនវិញហើយនាងច័ន្ទមណីបានសង្កេតឃើញថាកាលណានាងមកសួរសុខទុក្ខម្ដងមុខអ្នកជំងឺនេះឡើងក្រហមគឺឡើងក្រហមទុំខំមកគ្រឹតគ្រឹតដោយក្រោតខឹងខ្លាំងហើយបែរភ្នែកចេញពមើលចាំនាងទេដោយឃើញហេតុយ៉ាងនេះច្រើនដងនាងក៏ហាក់យល់ថាគូប្រចាំចិត្តខឹងនឹងនាងព្រោះប្រកាន់សេចក្តីស្នេហាជាតិនាងគិតឃើញថាមនោសញ្ចេតនាបែបនេះជាវត្ថុធម្មតាទេដូច្នេះហើយតើនាងមិនប្រកាន់ខឹងតបតវិញឡើយធ្វើម្ដេចប្រទេសទាំងពីរបែរជាខ្មាំងនឹងគ្នាហើយខ្លួនកំឡោះនោះសោតក៏ត្រូវរបួសយ៉ាងដំណំដោយស្នាដៃទាហានថៃជាតិរបស់នាងទៀតផងតាំងពីនោះមកនាងពុំសូវមកញឹកញាប់ពេកទេព្រោះយល់ថាគប្បីបុរសនេះជាសះស្បើយមែនទែនសិនសូមពន្យល់ឲ្យដឹងច្បាស់ក្នុងពេលនេះចង់និយាយឲ្យអស់សេចក្តីទៅពុំតាន់បានក្រែងលោកញ្ជ្រោលខឹងខ្លាំងបើជាធ្លាក់ឈឺធ្ងន់ទៀតកន្លះខែក្រោយមកទីឃីវុតបានក្រំដើរមែនទែនក៏ដើរតិចតិចចេញមកខាងក្រៅអង្គុយលើជើងម៉ាមួយយករំហើយមើលរស្មីព្រះអាទិត្យដែលលាតសន្ធឹងលើផែនស្មៅកាត់ស្មាហើយដែលស្រមោលម្លប់ល្ងាចកំពុងរុញច្រានកាន់តែរុញខ្លីទៅរុញខ្លីទៅលឺសូរជើងសាកសាកមកពីចំហៀងម្ខាងទីឃីវុតក៏ងាកទៅឃើញនាងមណីស្លៀកពាក់កប្រងដែលហៅថារោពណ៌ផ្ទៃមេឃលម្អដោយពណ៌ដោយជាប់ពណ៌សនៅត្រង់កនិងកដៃនាងដើរចូលមកដោយញញឹមពព្រាយដៃនាងកាន់បាច់ផ្កាអូគីដេពណ៌កុលាព្រមទាំងក្មេងស្រីព្រមទាំងក្មេងស្រីម្នាក់កាន់កញ្ចប់វិចដោយសំពត់មួយដើរមកតាមផងបងវិចនោះជាសំណមមានចំណៃ
ឬផ្លែឈើដែលជាវត្ថុបំរុងសម្រាប់អ្នកជំនាញទីខេវុតក្រោកឈរភ្លាមមុខក្រញ៉ូវតបនឹងនារីដែលអោនខ្លួនលើកដៃសំពះយ៉ាងទន់ភ្លន់នាងរៀបនឹងផ្ដាមត់ចរចាសັບតែបន្ទុះបោកបោះទាំងគ្រឿងក្រើងហើយចេញពីមាត់បរិសខ្មែរល្អហើយនាងចានារីខ្ញុំធ្លាក់មកកណ្ដាប់ដៃនាងហើយយកទៅសម្រាប់តែម្ដងទៅល្អជាងកុំបាច់មកញញឹមលួងធ្វើអីទៀតខ្ញុំគ្មានការសម្ងាត់អីនឹងប្រាប់អ្នកទេមួយជីវិតខ្ញុំចាញ់បោកនាងឯងតែម្ដងបានហើយថាហើយដើរចេញក្រេះពុំចៅភ្នែកមើលធីតាល្អស្រស់ដែលទឹកនេត្រាហូរស្រក់